មេបសុពេមណ្ដានិយមតាមដានស្ដាប់ព្រមនិញចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាថ្ងៃនេះអ្នកស្រីត្រីដាណាជួបហើយយុវជនមួយក្រុមដែលលីស៊ីម៉ងឡើងភ្នំត្បែងចិត្ត2000កាំបាទដើម្បីបានប្រាក់ចិញ្ចឹមជីវិតបាទប្រិយមិត្តរបស់យើងជាទីគោរពរាប់អានបាទមនុស្សយើងម្នាក់ម្នាក់កើតមកមានវាសនាខុសៗគ្នាបាទនៅពេលថ្មីថ្មីយើងងាកមកមើលយុវជនមួយក្រុមបាទដែលគាត់ជាអ្នកស៊ីឈ្នួលលីស៊ីម៉ងបាឡាងលើភ្នំត្បែងដែលមានកម្ពស់រហូតដល់ជិត2000កាំពាក់ព័ន្ធនឹងបញ្ហានេះផងដែរនៅពេលថ្មីថ្មីបាមានសារព័ត៌មានចុះជាបន្តបន្ទាប់បាចំពោះការខិតខំប្រឹងប្រែងរបស់ពួកគេបាដោយកម្លាំងញើសឈាមនិងកម្លាំងកាយកម្លាំងចិត្តបាដើម្បីទទួលបានប្រាក់នៅក្នុងមួយថ្ងៃ40000ទៀលបាគឺលីមួយស្បោងចំនួន20000ទៀលបាពីរស្បោងបាន40000ទៀលតែប៉ុណ្ណោះបាពាក់ព័ន្ធជាមួយនឹងបញ្ហានេះផងដែរដោយក្តីអាណិតមេត្តាបាលោកជំទាវត្រីដាណាក៏បានផ្ដល់ជាថវិកាម្នាក់100000ទៀលផងដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like តាមរយៈវីដេអូឃ្លីបខ្លីបាទដែលត្រូវបានគេចែកចាយនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook បានធ្វើឲ្យមហាជនខ្លោចចិត្តអាណិតយុវជនមួយក្រុមបាទដែលត្រូវលីស៊ីម៉ងឡើងភ្នំយ៉ាងខ្ពស់ដើម្បីរកប្រាក់ចិញ្ចឹមជីវិតពួកគាត់ត្រូវលីស៊ីម៉ងបាទពីជើងភ្នំឡើងទៅលើកំពូលភ្នំបាទត្បែងនៅក្បែរព្រះវិហារដោយទទួលបានកម្រៃមួយបាវបាទស៊ីម៉ងចំនួន20000ដលដោយត្រូវឡើងទៅដល់កំពូលភ្នំបាទដែលមានទៅដល់រហូតជិត2000កាំដោយឡែកនៅក្នុងថ្ងៃនេះអ្នកស្រីត្រីដាណាជាអ្នកជំនួញទូកជ័យម្នាក់បាទដែលអ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ជាច្រើនបាទស្គាល់តាមរយៈសកម្មភាពសប្បុរសធម៌និងមនុស្សធម៌បាននានារបស់លោកស្រីបានជួបក្រុមយុវជនទាំងនោះនិងជាពិសេសបានឧបត្ថម្ភថវិកាលើកទឹកចិត្តបានក្នុងម្នាក់ម្នាក់100000រៀលថែមទៀតផងនេះបាទជារឿងមួយដែលជាទឹកចិត្តដ៏ល្អរបស់អ្នកស្រីត្រីដាណាដែលលោកស្រីបាទតែងតែធ្វើការជួយបាទមនុស្សទូទៅដែលបាទមានការលំបាកនិងខ្សត់ខ្សោយនោះដែលលោកស្រីជួយមិនដែលរើសមុខទេបាទទោះបីជាចាស់ឬក្មេងបាទសឬខ្មៅបាទល្អឬអាក្រក់បាទគឺអ្នកស្រីមិនដែលប្រកាន់បាទឋានៈនិងវណ្ណៈឡើយបាទសំខាន់ឲ្យតែមានជីវភាពខ្វះខាតអ្វីដែលអ្នកស្រីអាចជួយបានបាទអ្នកស្រីត្រីដាណានឹងធ្វើការជួយភ្លាមភ្លាមផងដែរដោយមិនងាករេនោះឡើយបាទនេះជាទឹកចិត្តដ៏ប្រពៃបាទទឹកចិត្តដ៏ល្អមួយរបស់លោកជំទាវត្រីដាណាបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ចំណែកជាបាទសូមអរគុណនិងសូមគោរពលា